Alo bạn. Ba bạn luôn Bạn, lô bà thiên ở mình tích giờ khiêm xong cả nhà chùm điệp xua mình tích ở chung với nhờ bật ní miên bò là miên mũi tên nè nơi lơ bình đánh dân cúm miên ca nhẹp à đáy nơi bê đã khơi xa là phía lời mặc xa nơi ai khùm ô bây chuán á hay là không phùm riêng đằng cúm khơi miên là xa là phía bây bà bạ miên tên lô bà thiên miên bàn tựa tùa bàn bò miên nơi tế bạn. បានបានអញ្ចឹងទៅដែលវាទឹកវាហូរកាត់ដល់ពេលកាលថាទឹកចំនួនពីថៃឡើងខ្លាំងវាហូរទឹកហូរមកកន្លែងណាផ្លូវក្នុងជនបទវាត្រូវប៉ះពាល់ដោយទឹកហ្នឹងហើយអញ្ចឹងក្រោយពីទឹកស្រកមន្ទីរក្រសួងអវត្តជនបទក៏ដូចជាមន្ទីរអវត្តជនបទគេនឹងចុះសិក្សាមើលតើខូចប្រមាណមែនទេគេវាតម្លៃមើលគេនឹងចុះគេនឹងចុះជួសជុលនៅពេលឆាប់ឆាប់ហ្នឹងហើយបើសិនជាផ្លូវហ្នឹងបោះក្រសួងអវត្តជនបទក្រសួងអវត្តធ្វើបើផ្លូវហ្នឹងបោះខេតតែរៀបចំធ្វើអញ្ចឹងបាទប៉ុន្តែលោកប្រធានដោយសារតែផ្លូវមួយខ្សែដែលទៅសាលារៀនវិទ្យាល័យយើងដង្គមហ្នឹងគឺมันទទួលរងការជន់លិចដាច់ទេប៉ុន្តែយើងមើលស្ថានភាពផ្លូវទៅវាដូចជាបែកភូបែកម៉ាំដូចជាមិនមែនជាកាក់ចាក់ការចាក់គ្រោះក្រហមអញ្ចឹងលោកប្រធានបាទយ៉ាងរូបភាពចាស់អូនយ៉ាងរូបភាពចាស់យកមកផុសផុសទៅយើងឃើញថាដូចថ្មីអូបាទបាទបាទព្រោះចេះអូនក្រុមការដឹកនាំរបស់សម្ដេចតេជោក៏ដូចជាអាជ្ញាធរខេត្តហ្នឹងគឺនៅតាមឃុំសង្កាត់មួយចំនួនហ្នឹងគឺសុទ្ធតែមានក្រុមការងារគេចូលទទួលខុសត្រូវអញ្ចឹងដូចពេលដែលផ្លូវណាមានខូចឧទាហរណ៍ថាឡើយខ្ញុំកាន់ឃុំមួយនៅក្នុងស្រុកភ្នំស្រុងអញ្ចឹងផ្លូវហ្នឹងខូចគេមិនអំពីអវត្តជនបទអត់បានធ្វើឬធនធានទឹកអត់បានសាធារណកម្មបានគេសំណពោមកក្រុមការងារក្រុមការងារចុះមូលដ្ឋានជាតិណាក់ខេត្តហ្នឹងគេចូលលើកនេះធ្វើគេនិយាយរួមគេមិនຕົកផ្លូវណាឲ្យលំបាកក្នុងការនេះទេបើថាបើបើមើលព័ត៌មានតាមបណ្ដាញសង្គមបើយើងមិនថាមកឲ្យគឺ 100% ប៉ុន្តែវាព័ត៌មានខ្លះមិនពលទេបាទរឿងខ្លះរឿងចាស់យូរហើយផ្លូវតាំងពីអើដូចខេត្តបន្ទាយមិនជានិយាយរួមហើយជីកបាល់ខោះមើលពីលើបើមានផ្ទះស្បូវមួយបើន័យថាយុទ្ធសាស្ត្របើឯកឧត្តមអបអនុរដ្ឋមន្ត្រីកែកម្ចាំលោកជាក្រុមប្រឹក្សាជាតិនោះគឺជំរុញឲ្យមន្ត្រីអាជ្ញាធរទាំងអស់បាទជួយពិភាក្សាមិនឲ្យមានផ្ទះស្បូវទេគឺថាយ៉ាងហោចណាស់ក៏មានសង្កសីដែរបាទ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 លោកទៀតដោយការតែកន្លងមកពួកអ្នកលេងបណ្ដាញសង្គមនឹងថតរូបផ្ទះស្បូវកតេកតារូបចាស់ចាស់យកមកបរោះបាទបាទដើម្បីរិះគន់ថាបើថាមិនបានធ្វើអីសោះត្រណាស់ត្រទៅវាអញ្ចឹងណាបាទបាទបាទតែអញ្ចឹងនៅនេះអនឡាញបើសិនជាមានពេលមានដ្រូនបរោះមើលរបស់មានអត់មានផ្ទះស្បូវទេបើផ្ទះស្បូវមានតែកញ្ចក់គេធ្វើសម្រាប់អង្គុយលេងចកាប្រឡងអីគេអង្គុយលេងគេធ្វើកន្លែងញ៉ាំអីតើតិចអាហ្នឹងបើអញ្ចឹងបើថាប្រជាជីវរដ្ឋអត់មានស្បូវទេបាទបាទបាទលោកបាទយុទ្ធនាការបំបត្តិផ្ទះស្បូវឲ្យវិធីនឹងជ័យស្ទះសង្កសីបាទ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 សូមអរគុណលោកប្រធានបាទបាទអរគុណបាទសូមអញ្ញាតសួរលោកអភិបាលបន្តិចជុំវិញព័ត៌មានមួយដែលមានកំពុងតែមានការរសើបនៅលើបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងការឃើញផ្លូវមកខ្សែនៅឯខាងឃុំអូបីជាន់ហ្នឹងដែលមានការបែកម៉ាំរហូតបន្ទាប់ពីគ្រៀងធ្លាក់ប្រមាណថ្ងៃនេះអូផ្លូវទៅយើងនឹងគុំបងបានបាទបាទបាទតែផ្លូវនេះគាត់ជិះមានមែនទេបាទផ្លូវនឹងយើងដេញថ្លៃហើយបងប៉ុន្តែដល់ពេលភ្លៀងមកអានេះវាជាគម្រោងរបស់ទន្លេសាបបងអូបានបានបាទបាទគម្រោងរបស់ទន្លេសាបយើងដេញថ្លៃហើយប៉ុន្តែពេលរួចរាល់អានេះយើងដាក់កស៊ូបងអូផ្លូវនឹងនឹងក្រុងនឹងដាក់កស៊ូផ្លូវទៅសាលារៀនមកផ្លូវកស៊ូយើងតពីអានឹងវាអន្តរឃុំពីឃុំអ៊ូបៃចន់ដល់ឃុំសឹងជាប់គ្នាអូបាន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 បាទមិនមែនថាផ្លូវនេះកស៊ូនេះរងអាងកន្សែងទៀតនោះអញ្ចឹងបានបានបានព្រមភ្លឺអាងកន្សែងហើយខាងបោះកម្រងទលេសាបងអញ្ចឹងយើងដេញថ្លៃឲ្យហើយនៅចាំតែថ្ងៃចុះអនុវត្តទេអូបាទតែតែភ្លៀងវាបែកវល់យ៉ាងហ្នឹងបែកខ្ញុំទៅសុំមិញក៏តរួចដែរហ្នឹងអូអញ្ចឹងហ៎បាទបាទបាទបងបាទបាទឬថាលោកអភិបាលបានមកសួររឿងហ្នឹងគឺខ្ញុំក៏សប្បាយចិត្តដែរពីព្រោះខ្ញុំចង់ឲ្យប្រជាជនក៏ដាល់ស្រួលដែរនឹងក្នុងភូមិផ្លូវនឹងស្អាតបាទបាទតែចូលទៅប្រហែលជា7គីឡូហ្នឹងឯងតែវាវល់ទៅណាបាទបាទលោកបាទបាទបាទបងបាទនិយាយថាលោកអភិបាលទៅអញ្ជើញមកកាន់ថ្មីទៅបានមួយខែដែរទេខែ3ខែខ្ញុំចង់ដាច់អូបាទបាទសូមអរគុណអញ្ចឹងលោកអភិបាលបាទបាទបងសូមអរគុណបងបាទបាទបាទបងបាទ